DEP Plus News សូមស្វាគមន៍ប្រទេសអ្នកមានបន្តផែនការចាក់វ៉ាក់សាំង COVID-19 ដូសទី3ដោយមិនអើពើពីការអំពាវនាវរបស់អង្គការសុខភាពពិភពលោកប្រទេសអាល្លឺម៉ង់បារាំងនិងអ៊ីស្រាអែលនឹងបន្តផែនការដើម្បីគ្រប់គ្រងការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដូសទី3ដោយមិនអើពើនឹងការអំពាវនាវរបស់អង្គការសុខភាពពិភពលោកឲ្យផ្អាករហូតដល់មនុស្សកាន់តែច្រើនត្រូវបានចាក់វ៉ាក់សាំងនៅជុំវិញពិភពលោកការសម្រេចចិត្តដើម្បីឈានទៅមុខជាមួយនឹងការចាក់វ៉ាក់សាំងដូសទី3បើទោះបីជាសេចក្តីថ្លែងការណ៍ដ៏ខ្លាំងក្លារបស់អង្គការសុខភាពពិភពលោកនៅតែបង្ហាញពីភាពមិនស្មើគ្នាដ៏ធំក្នុងការឆ្លើយតបទៅនឹងជំងឺរាតត្បាតខណៈដែលប្រទេសអ្នកមានកំពុងបង្កើនកម្មវិធីដើម្បីការពារប្រជាជនពីទម្រង់ឆ្លងថ្មីប្រធានាធិបតីបារាំងលោកម៉ាក្រុងបានលើកឡើងថាប្រទេសបារាំងកំពុងធ្វើការចាក់ថ្នាំលើកទី3ដល់មនុស្សចាស់និងងាយរងគ្រោះចាប់ពីខែកញ្ញាប្រពន្ធពីក្រសួងសុខាភិបាលបានឲ្យដឹងថាប្រទេសអាល្លឺម៉ង់មានបំណងផ្តល់ការជំរុញដល់អ្នកជំងឺដែលមានប្រព័ន្ធការពារភាពសាមមនុស្សចាស់និងអ្នកថែទាំតាមផ្ទះចាប់ពីខែកញ្ញានាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកណាស់តាលីប៊ីណេតបានជំរុញឲ្យប្រជាជនវ័យចំណាស់ទទួលបានការចាក់វ៉ាក់សាំងដូសទី3បន្ទាប់ពីរដ្ឋាភិបាលកាលពីខែមុនបានចាប់ផ្តើមយុទ្ធនាការផ្តល់ថ្នាំបង្ការរោគលោកប៊ីណេតបានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអ្នកណាដែលមានអាយុលើសពី60ឆ្នាំហើយដែលមិនទាន់ទទួលចាក់វ៉ាក់សាំងដូសទី3គឺងាយនឹងកើតជំងឺធ្ងន់ធ្ងរដល់ទៅ6ដងហើយមានហានិភ័យខ្ពស់ប្រធានអង្គការសុខភាពពិភពលោកបានអំពាវនាវកាលពីថ្ងៃពុធឲ្យបញ្ឈប់ការបង្កើនការចាក់វ៉ាក់សាំងរហូតយ៉ាងហោចណាស់នៅចុងខែកញ្ញាដោយលើកឡើងថាមិនអាចទទួលយកបាននោះទេសម្រាប់ប្រទេសអ្នកមានក្នុងការប្រើប្រាស់ការផ្គត់ផ្គង់វ៉ាក់សាំងសកលបន្ថែមទៀត។